ស្វាគមន៍មកកាន់ហាងវា Flash News សំណុំរឿងដីវត្តចង្ក្រានតប្រំស្ទឹងមានជ័យជាមួយបុគ្គលឈ្មោះអៀងសៀត្រូវបានតុលាការសម្រេចឲ្យវត្តចាញ់ក្តីនៅថ្ងៃទី23ខែកញ្ញាម្សិលមិញអ្នកនាំពាក្យតុលាការកំពូលបានចេញសេចក្តីថ្លែងការណ៍មួយដើម្បីបំភ្លឺពាក់ព័ន្ធទៅនឹងកិច្ចសម្ភាសន៍មួយរបស់ប្រធានសមាគមអាត់ហុកលោកនីសុខាដែលបានលើកឡើងថាតុលាការកំពូលកាត់ក្តីឲ្យមន្ត្រីរំលោភដីវត្តស្ទឹងមានជ័យជាអ្នកឈ្នះក្តីព្រះចៅអធិការអ្នកនាំពាក្យបានបញ្ជាក់ថាការសម្រេចរបស់តុលាការកំពូលបានយោងទៅលើភស្តុតាងនិងហេតុផលជាច្រើនក្នុងនោះមានការសម្រេចសេចក្តីរបស់គណៈកម្មាធិការសូរិយោដីរាជធានីភ្នំពេញនិងថ្នាក់ជាតិព្រមទាំងការសម្រេចសេចក្តីរបស់តុលាការទាំង3ថ្នាក់ដែលបានលើកយកសំអាងហេតុផលច្បាស់លាស់ដោយផ្អែកលើភស្តុតាងជាច្រើនដែលសន្និដ្ឋានបានថាឈ្មោះហុកអៀងជាឪពុករបស់ឈ្មោះអៀងសៀបានចូលមករស់នៅតាំងពីឆ្នាំ1979រហូតមកដល់ពេលបច្ចុប្បន្នលើដីទំនាស់ដែលកាលនោះជាដីព្រៃដុះស្មៅតាមការប្រគល់ឲ្យរបស់អាញាធរដែលឡែកវត្តទើបតែធ្វើការជួសជុលនិងធ្វើរបងនៅឆ្នាំ1990ក្រោយការរស់នៅរបស់ឈ្មោះហុកអៀងប៉ុណ្ណោះតុលាការកំពូលមានការសោកស្ដាយដែលពុំអាចដោះស្រាយបានតាមការទាមទាររបស់ចៅអធិការវត្តក៏រំលឹកថាតកតងទៅនឹងសំណុំរឿងនេះព្រះគ្រូចៅអធិការរួមទាំងព្រះសង្ឃគណៈកម្មាធិការអាចារ្យក៏បានធ្វើញត្តិដាក់ជូនសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីសុំអន្តរាគមន៍ផងដែរដោយអះអាងថាឈ្មោះអៀងសៀបានរំលោភបំពានដីវត្តគម្រោងពុះដីឡូដ៏ធំឈ្មោះក្រវ៉ាន់សៀមរាប Residence ត្រូវបានជំនាញបញ្ជាក់ថាគ្មានអាជ្ញាប័ណ្ណគម្រោងពុះដីឡូដ៏ធំមានឈ្មោះក្រវ៉ាន់សៀមរាប Residence ត្រូវបាននាយកតកអាជីវកម្មអចលនវត្ថុនិងបញ្ចាំប្រកាសឲ្យសាធារណជនមានការប្រុងប្រយ័ត្នដែលអាចធ្វើឲ្យប៉ះពាល់ឬខាត់បង់ផលប្រយោជន៍ណាមួយជាយថាហេតុគម្រោងដីឡូនោះបាននឹងកំពុងធ្វើអាជីវកម្មអភិវឌ្ឍដីឡូដោយគ្មានអាជ្ញាប័ណ្ណពី NOB ស្ថិតនៅភូមិខ្នារងវាសនិងភូមិទួលគ្រោះឃុំខុនរៀមស្រុកបន្ទាយស្រីខេត្តសៀមរាបនាយកតកបានប្រកាសនៅថ្ងៃទី23ខែកញ្ញាឆ្នាំ2024នេះឲ្យសាធារណជនមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុតនិងសូមកុំចូលរួមធ្វើអាជីវកម្មឬពាក់ព័ន្ធនឹងគម្រោងខាងលើនេះឲ្យសោះមានប្រណីសំបីតែរົດយន្តអធិការអុកញ៉ាពលរដ្ឋបែកខ្ទេចកញ្ចក់ជាច្រើនគ្រឿងមិនដឹងថាកើតអ្វីនៅក្នុងខ្លួនយុវជន2នាក់បាននាំគ្នាទៅគប់កញ្ចក់រົດយន្តសំបីតែរົດយន្តរបស់អធិការស្រុករបស់អុកញ៉ានិងពលរដ្ឋគឺគប់មិនរើសនិងគ្មានញញើតដៃតតែសោះលោកសង្ហេងអធិការនគរបាលស្រុកត្បូងឃ្មុំបានឲ្យដឹងនាព្រឹកថ្ងៃទី24កញ្ញានេះថាពេលលោកអធិការស្រុកដំបែនិងអធិការស្រុកពញាក្រែកត្រឡប់មកពីប្រជុំនៅរាជធានីភ្នំពេញឈ្មោះមកអង្គភាពក៏ត្រូវបានក្មេងទំនើងមួយក្រុមយកដុំថ្មគប់រថយន្តបណ្ដាលឲ្យបែកកញ្ចក់ករណីនេះក្មេងទំនើងទាំងពីរនាក់ជិះម៉ូតូមួយគ្រឿងឈប់ម៉ូតូចាំគប់រថយន្ត2គ្រឿងជាបន្តបន្ទាប់ដែលទី1គឺរថយន្ត Mac Forester ពាក់ស្លាកលេខនគរបាលបណ្ដាលឲ្យបែកកញ្ចក់មុខអស់មួយផ្ទាំងនិងមួយគ្រឿងទៀត Mac Hyundai បណ្ដាលឲ្យបែកកញ្ចក់មុខមួយផ្ទាំងជនសង្ស័យត្រូវបានសមត្ថកិច្ចឃាត់ខ្លួនបានម្នាក់នៅថ្ងៃទី23ខែកញ្ញាឈ្មោះអនផនិតអាយុ21ឆ្នាំមានទីលំនៅនៅភូមិត្រពាំងក្រពើឃុំមុងរៀស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំ
ជនសង្ស័យបានឆ្លើយសារភាពនៅចំពោះមុខសមត្ថកិច្ចថាខ្លួននឹងបាក់ពួកម្នាក់ទៀតបច្ចុប្បន្នធ្វើសកម្មភាពគប់ដុំថ្មទៅលើរថយន្តដោយដែលបានរៀបរាប់ខាងលើពិតប្រាកដមែនពិតជាហ៊ានណាស់ចាប់គ្រាកកងនគរបាលម្នាក់ប្លន់យកកាបូបលុយទៅបាត់ជាងកាត់ដេម្នាក់ចាប់គ្រាកកងមន្ត្រីនគរបាលមួយរូបនៅសង្កាត់ដង្កោធ្វើសកម្មភាពប្លន់យកកាបូបលុយទៅបាត់ខណៈមន្ត្រីជំនាញជិះម៉ូតូចេញពីបន្ទាយត្រឡប់ទៅផ្ទះហើយការនេះបានកាត់ឡើងនៅថ្ងៃទី22ខែកញ្ញាវេលាម៉ោង 20:30 នាទីយប់នៅចំណុចក្រោមស្ពានអាកាសផ្លូវក្រវ៉ាត់ក្រុងទី3ផ្លូវជាតិលេខ3ភូមិទឹកថ្លាសង្កាត់ក្រាំងពងរោគខណ្ឌដង្កោតាមដំណើររឿងជនរងគ្រោះឈ្មោះលឹមថេងអាយុ50ឆ្នាំជាមន្ត្រីនគរបាលជាតិបានជិះម៉ូតូម្នាក់ឯងចេញពីបន្ទាយក្រាំងជេកស្ថិតនៅភូមិដើមរឹសស្រុកកណ្ដាលស្ទឹងដើម្បីទៅផ្ទះនៅភូមិសំបួរពេលដល់ចំណុចកាត់ហេតុជនរងគ្រោះបានឈប់ម៉ូតូស្រាប់តែមានជនសង្ស័យបានដើរចេញពីក្រោមស្ពានអាកាសទៅពីក្រោយខ្នងជនរងគ្រោះរួចធ្វើសកម្មភាពចាប់ដៃស្ដាំគ្រាកកបោកផ្ដួលទៅនឹងដីហើយសង្កត់ពីលើនឹងទាញខ្សែមួកសុវត្ថិភាពរឹតកជនរងគ្រោះនិងហែកហៅប៉ៅលោកយកកបបលុយរួចហើយរត់គេចខ្លួនចូលវាលស្រែបាត់ស្រមោពេលនោះជនរងគ្រោះបានស្រែកឆ្លោស្របពេលកម្លាំងនគរបាលប៉ោះក្រាំងពងរោទៅដល់ក៏បានដេញតាមចាប់ខ្លួនភ្លាមៗដោយដកហូតវត្ថុតាងជារបស់ជនរងគ្រោះត្រឡប់មកវិញទាំងអស់ជនសង្ស័យឈ្មោះជនបញ្ញាភេទប្រុសអាយុ30ឆ្នាំមុខរបរជាជាងកាត់ដេរក្រោយខកខ្លួនជនសង្ស័យឆ្លោសារភាពថាខ្លួនពិតជាបានធ្វើសកម្មភាពចាប់គ្រាកកប្លន់យកកាបូបលុយរបស់ជនរងគ្រោះពិតប្រាកដមែនបច្ចុប្បន្នជនសង្ស័យត្រូវបានសមត្ថកិច្ចកសាងសំណុំរឿងបញ្ជូនទៅតុលាការហើយចូលចាក់សាំងមិនបានសាំងបែជាបញ្ឆេះឲ្យម្ចាស់រថយន្តបង្ហោះវីដេអូទៅវិញបរិះម្ចាស់រថយន្ត Highlander ម្នាក់កើតទុកមិនសុខចិត្តក្រោយចូលចាក់សាំងនៅស្ថានីយ៍ប្រេងឥន្ធនៈ Total សាខាច្បារអំពៅចំនួន20លីត្រប៉ុន្តែបុគ្គលិកមិនបានបាញ់សាំងចូលរថយន្តឲ្យនោះទេដោយសារគ្មានសាំងចូលម្ចាស់រថយន្តបានតវ៉ាជាមួយអ្នកគ្រប់គ្រងដោយទុកពេលឲ្យ2ថ្ងៃដោះស្រាយរឿងនេះមុននឹងសម្រេចបង្ហោះវីដេអូតែបញ្ហាកើតឡើងបែជាគ្មានលទ្ធផលតតែសោះម្ចាស់រថយន្តបន្តថាពេលជជែកជាមួយអ្នកគ្រប់គ្រងគេបានបោះពាក្យសម្ដីថាសាំងមិនចូលមកពីកុងទ័រសាំងមិនដើរហើយម្ចាស់រថយន្តបែជាទៅចាក់នៅស្ថានីយ៍ផ្សេងគឺកុងទ័រដើរធម្មតាម្ចាស់រថយន្តបានរៀបរាប់ថាបងប្អូនណាខ្លះធ្លាប់មានរឿងអញ្ចឹងបញ្ហាសាំងមិនគ្រប់លីត្របញ្ហាចាក់សាំងគ្មានសាំងដោះស្រាយឲ្យគ្នាក៏មិនដោះស្រាយតែនេះជាទំនួលខុសត្រូវមែនឬទេសូមបញ្ជាក់ថាទីតាំងស្ថានីយ៍នេះនៅតាមបណ្ដោយផ្លូវជាតិលេខ1ផ្លូវចូលទៅសាលាខណ្ឌច្បារអំពៅស្ថិតនៅក្នុងសង្កាត់ច្បារអំពៅខណ្ឌច្បារអំពៅរាជធានីភ្នំពេញសូមអរគុណលោកអ្នកសម្រាប់ការគាំទ្រហាងមាស Flash News